ខ្សែភាពយន្តទេរណកម្មខ្មោចដែលជាស្នាដៃដឹកនាំនិងសម្ដែងដោយលោកហុយយ៉ាឡេងបានសម្ពោធដាក់បញ្ចាំងជាផ្លូវការកាលពីល្ងាចថ្ងៃទី25ខែកុម្ភៈឆ្នាំ2019លោកហុយយ៉ាឡេងបានរៀបដឹងនៅក្នុងពិធីសម្ពោធខ្សែភាពយន្តរឿងទេរណកម្មខ្មោចបានចំណាយទុនផលិតអស់ $70,000 ហើយខ្សែភាពយន្តនេះក្រុងយកទៅបញ្ចាំងនៅតាមបណ្ដាប្រទេសនានាក្នុងតំបន់អាស៊ានមានដូចជាថៃឡាវមីយ៉ាន់ម៉ានិងប្រទេសម៉ាឡេស៊ីខ្សែភាពយន្តនេះជាសាច់រឿងបែបរន្ធត់មួយដែលបានបង្ហាញពីការធ្វើទារុណកម្មនៅក្នុងរបបខ្មែរក្រហមដែលការធ្វើទារុណកម្មមកលើប្រជាពលរដ្ឋកម្ពុជាហើយសាច់រឿងទាំងមូលប្រកាសជាធ្វើឲ្យទស្សនិកជនជាពិសេសយុវវ័យចំនួនក្រោយយល់ដឹងកាន់តែច្បាស់ពីរបបខ្មែរក្រហមបន្ទាប់ពីពួកគេមិនបានឆ្លងកាត់បាទតាមការបង្ហោះរបស់លោកលេងនវត្រាដែលជាដៃគូសហការជាមួយផលិតកម្មរបស់លោកហុយយ៉ាឡេងបានឲ្យដឹងថាលោកហុយយ៉ាឡេងបានធ្វើរឿង3សម្រាប់ខ្សែភាពយន្តនេះដូចជាបង្អត់អាហាររយៈពេល30ថ្ងៃដើម្បីសម្រកទម្ងន់បាន18គីឡូដើម្បីថតខ្សែភាពយន្តដល់មកជុលខ្ទាស់ចូលសាច់មិនប្រើថ្នាំស្ប៉ឹងឬបច្ចេកទេសកាត់តដើម្បីឲ្យដូចជាទេរណកម្មប៉ិននិងចូលភ្ជួរក្បាលជ្រមុជទឹកសូមបញ្ជាក់ថារឿងទេរណកម្មខ្មោចនឹងត្រូវចាក់បញ្ចាំងពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2019នេះតទៅនៅក្រុមរោងភាពយន្តទំនើបនៅទីក្រុងភ្នំពេញនិងសៀមរាប